បាទលោកនាយកទីមេត្រីព្រះមហាក្សត្រតែងតាំងកូនប្រុសបង្កើតលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតជាមេបញ្ជាការកងទ័ពជើងគោកបន្ថែមទៅលើមុខងារបច្ចុប្បន្ននឹងតែងតាំងនាយឧត្តមសេនីយ៍ពីររូបទៀតជាមេទ័ពកម្ពុជាការដំឡើងឋានន្តរស័ក្តិជាមេទ័ពកម្ពុជានៃកងយោធាកងយុទ្ធពលខេមរៈភូមិន្ទនៅពេលនេះគឺធ្វើឡើងតាមព្រះរាជក្រឹត្យរបស់ព្រះមហាក្សត្រព្រះបរមនាថនរោត្តមសីហមុនីចេញនៅថ្ងៃជាមួយគ្នាគឺក្រោយពីមានលិខិតស្នើសុំរបស់លោកហ៊ុនសែនចុះថ្ងៃទី6ខែកញ្ញានេះអតីតតំណែងមេតបកម្ពូលតបជើងគោករបស់លោកប៉ុលសរឿនលោកគុណគីមនិងលោកមាសសភាត្រូវបានជំនួសមកវិញដោយលោកហ៊ុនម៉ាណែតជាកូនប្រុសបង្កើតរបស់លោកហ៊ុនសែនឧត្តមសេនីយ៍ឯកវង្សពិសេនិងនាយឧត្តមសេនីយ៍ឯកអិតសរ័តលោកហ៊ុនសែនស្ទើរតែតែងតាំងលោកហ៊ុនសំទោសស្នើឲ្យតែងតាំងលោកហ៊ុនម៉ាណែតជាមេបញ្ជាការកងទ័ពជើងគោកនេះគឺបន្ថែមទៅលើមុខងារបច្ចុប្បន្នដែលជានាយសេនាធិការចម្រុះស្ដីទីនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការស្ដីទីនៃកងទ័ពជើងគោកនឹងត្រូវជំនួសតំណែងលោកមាសសភាដែលជាតំណាងរាស្ត្រខេត្តព្រះវិហារចំណែកឯលោកវង្សពិសេនត្រូវបានស្នើតែងតាំងជាអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទនឹងដំឡើងឋានៈនាយឧត្តមសេនីយ៍ជំនួសលោកប៉ុលសរឿនដែលជាតំណាងរាស្ត្រលេខរៀងទី1នៅឯខេត្តប្រស័យអនុលោកវង្សពិសេនបច្ចុប្បន្នមានតួនាទីជាមេបញ្ជាការរងនិងជានាយសេនាធិការកងរាជអាវុធហត្ថលើផ្ទៃប្រទេសឯលោកអិតសារ៉ាត់ត្រូវស្នើជានាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទបន្ថែមលើមុខងារបច្ចុប្បន្នជំនួសលោកគុណគីមដែលជាតំណាងរាស្ត្រនៅខេត្តឧត្តរមានជ័យបច្ចុប្បន្នលោកអិតសារ៉ាត់គឺជាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាប្រធានគណៈកម្មការបាញ់គ្រាប់ពិតបាទការប្រញាប់ប្រញាល់រៀបចំក្បាលម៉ាស៊ីនដឹកនាំប្រទេសនិងប្រកាសតែងតាំងមុខតំណែងពីមុខតំណែងពីរបបក្រុងភ្នំពេញបន្ទាន់បែបនេះនឹងគឺធ្វើឡើងបន្ទាប់ពីតំណែងរាជឯកបៈរបស់លោកហ៊ុនសែនបានស្បត់ចូលកាន់តំណែងដោយមានប្រវត្តិប្រជាវត្តមានព្រះមហាក្សត្រចូលរួមជាអធិបតីកាលពីថ្ងៃទី5ខែកញ្ញាឆ្នាំ2018កន្លងទៅនេះអ្វីត្បិតតែរបបក្រុងភ្នំពេញខិតខំដុតដៃដុតជើងរៀបចំរចនាសម្ព័ន្ធដឹកនាំប្រទេសដោយគ្មានបង្អង់ពេលក៏ដោយចុះក៏មិនទាន់មានការទទួលស្គាល់ជាផ្លូវការណាមួយទេពីតំណាងទូតប្រទេសលោកខាងលិចនៅតកតងនឹងរឿងនេះ